រាបសួរពេលមើលដែលនិយមតាមដានស្ដាប់រមៀននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានាយជើងចេញបទថ្មីហេតុអីក៏ហក់ថាបើគ្មានសង្សារបើអត្តន័យស្រដៀងទៅនឹងរឿងរ៉ាវដែលធ្លាប់កើតឡើងកាលពីប៉ុន្មានថ្ងៃមុនបើប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនាយជើងបើចេញបទថ្មីមួយបទនេះហាក់បើហាក់បីដូចជាមានអត្តន័យចាក់ដោតខ្លាំងណាស់បើពាក់ព័ន្ធជាមួយនឹងលោកបញ្ញាសង្សារគេត្រូវបានបើគេវាយ5ធ្នេនោះនៅក្នុងបទចម្រៀងនេះបង្កប់នៅអត្តន័យយ៉ាងជ្រាលជ្រៅយ៉ាងច្រើនបើចាក់ stress ពាក់ព័ន្ធជាមួយនឹងស្នេហារបស់លោកបើជាមួយនឹងនារីម្នាក់បើនៅពេលដែលលោកបានញែញងហើយគេព្រមណាត់ជួបគ្នាបើនៅម៉ោង3ទៀបភ្លឺនៅផ្ទះសំណាក់ប៉ុន្តែបន្ទាប់ពីណាត់ជួបគ្នាអ្វីដែលធ្វើឲ្យលោកខកចិត្តបើបីជាជួបសង្សារចាស់របស់គេទៅវិញរហូតត្រូវបានសង្សារចាស់គេប្រមានយ៉ាងចាស់ដៃនៅក្នុងបទថ្មីនេះដែលសាន់ដេបានចេញមួយបទនេះបើធ្វើឲ្យប្រិយមិត្តក៏ដូចជាអ្នកគ្រប់គ្រងនាយជើងភាច្រើនយល់ថាមួយបទនេះហាក់បីដូចជាមានអត្តន័យបើពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទើបតែកើតឡើងនាពេលថ្មីថ្មីបើចំពោះតារាចម្រៀងវ័យក្មេងនេះបើដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ក្រោយពីរឿងរ៉ាវរបស់តារាចម្រៀងវ័យក្មេងសុកមេសាដែលប្រិយមិត្តតែតែស្គាល់នោះគឺនាយជើមកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019រងនៅការចោទប្រកាន់ឆាតញ៉ែណាត់ជួបសង្សារគេហើយត្រូវបានគេវាយបាក់ដេ5ធ្នេនៅក្នុងខេត្តប៉ៃលិននោះមុននេះបន្តិចនាយជើមបើក៏បានបញ្ចេញនៅបទចម្រៀងថ្មីរបស់ខ្លួនកំពុងតែទទួលបាននៅការចាប់អារម្មណ៍ច្រើនក្រោយពីមានរឿងរ៉ាវញ៉ែសង្សារគេត្រូវបានគេវាយហើយពាក់ព័ន្ធជាមួយនឹងបទថ្មីនេះអត្តន័យបាចាក់ដោតជ្រាលជ្រៅនឹងបង្កប់នៅបើរឿងរ៉ាវដែលចាក់ stress ពាក់ព័ន្ធជាមួយនឹងនាយជើមបើដូចជាសំណាញ់អួនអីចឹងដែរដែលនាយជើមជួបរឿងរ៉ាវកាលពីបើប៉ុន្មានថ្ងៃមុនគឺបើរឿងត្រូវបានគេវាយនេះឯងដែលបទចម្រៀងនេះបាចាក់ stress នោះគឺមានចំណងជើងថាអូនមានសង្សារហើយហេតុអ្វីមកក៏ហក់បងធ្វើឲ្យគេយល់ច្រឡំដឹងថាបាទទេថាបើបត់ត្រូវរងក្តីឈឺចាប់យ៉ាងណាបងឈឺទាំងកាយឈឺទាំងចិត្តបាទឈឺនោះឈឺបាទបត់នេះធ្វើឲ្យបាទនាយជើមបាទរត់តែឈឺតែម្ដងពេលដែលបត់នោះចេញភ្លាមបាទផ្ទុះនៅការគ្រប់គ្រងក៏ដូចជាផ្ទុះនៅចំណាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់អ្នកគ្រប់គ្រងចំពោះនាយជើមដែលជាតារាចម្រៀងវ័យក្មេងវិវត្តចេញពីតារាកំប្លែងរូបនេះបទនេះបាទចេញបន្ទាប់ពីនាយជើមបាទបញ្ចប់រឿងនេះបាននៅក្តៅក្តៅនៅឡើយហើយក៏នាយជើមបានបង្ហាញរូប Pre-wedding នៅពេលថ្មីថ្មីនេះហាក់បីដូចជាបង្ហាញនៅសក្តិភាពបាទនៃស្នេហាស្មោះរបស់នាយជាមួយនឹងបាទនារីម្នាក់ដែលនាយកំពុងតែស្រឡាញ់ប៉ុន្តែបែរបែរជាចង់ចងជើងនាយជើមពីព្រោះថាបាទនាយជើមនៅពេលសប្តាហ៍ថ្ងៃបាទព្រឹលបាទដូចជាបាទរឿងនៅពេលថ្មី
្មីងាយជើមបើលេងដៃដល់ហើយរឿងរ៉ាវមួយចំនួនបើពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដូចគ្នាធ្វើដូច្នេះទើបធ្វើឲ្យសង្សារនាយជើមមិនទុកចិត្តបើត្រូវតែបើចាប់នាយជើមឲ្យជាប់ហើយដើម្បីចាប់នាយជើមជាប់បើមានតែចាប់ដើមរៀបការខ្លាយទៅជាគូស្វាមីភរិយាតែប៉ុណ្ណោះបើដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា